នាងខ្ញុំសូមអនុញ្ញាតគោរពនឹងជម្រាបសួរទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីទូរទស្សន៍អនឡាញគ.ជ.ប.ជាទីគោរពសូមស្វាគមន៍មកកាន់នីតិកិច្ចសម្ភាសន៍តាមប្រព័ន្ធអនឡាញពាក់ព័ន្ធនឹងការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021ចាប់ប្រធានបទនៅក្នុងថ្ងៃនេះគឺការបូកសរុបព្រឹត្តិការណ៍នៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021នៅក្នុងរយៈពេល30ថ្ងៃកន្លងមកនេះដែលយើងមានវាគ្មិនគឺឯកឧត្តមហងពុធាឯកឧត្តមគឺជាសមាជិកនិងជាអ្នកនាំពាក្យគ.ជ.ប.នៅពេលនេះសូមជួបជាមួយឯកឧត្តមនាងខ្ញុំសូមជម្រាបសួរឯកឧត្តមចា៎បាទសូមជម្រាបសួរបាទចាសសូមអរគុណឯកឧត្តមឯកឧត្តមដោយតែយើងបានដឹងហើយថានៅក្នុងរយៈពេល30ថ្ងៃកន្លងមកនេះគ.ជ.ប.បានបើកដំណើរការនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021ហើយនៅក្នុងថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021នេះគ.ជ.ប.បានសម្រេចបិទការិយាល័យចុះឈ្មោះចំនួន1ថ្ងៃដើម្បីធ្វើការបូកសរុបក៏ដូចជាវិដំឡៃទៅលើការចុះឈ្មោះកន្លងមកនេះអញ្ចឹងតើអ្វីទៅដែលជាចំណាប់អារម្មណ៍របស់ឯកឧត្តមនៅក្នុងដំណើរការនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតកន្លងមកនេះចា៎បាទសូមអរគុណខ្ញុំសូមអនុញ្ញាតជម្រាបជូនថាជាការវិតម្លៃដំណើរប្រព្រឹត្តទៅនៃការពិនិត្យបញ្ជីនិងចុះឈ្មោះបោះឆ្នោតប្រចាំឆ្នាំ2021នេះគឺប្រព្រឹត្តទៅដោយបរិយាកាសស្ងប់ស្ងាត់គ្មានអំពើហិង្សានិងគ្មានការគំរាមកំហែងនិយាយរួមគឺអ្វីៗប្រព្រឹត្តទៅដោយរលូននិងពុំមានពាក្យបណ្ដឹងណាមួយពាក់ព័ន្ធនៅក្នុងដំណើរការនៃការពិនិត្យនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2021យើងនេះទេបាទហើយបើសិនជាយើងប្រៀបធៀបទៅនឹងតួលេខសម្រាប់ឆ្នាំ2020កន្លងមកយើងឃើញថាភាគរយបច្ចុប្បន្នមិនទាន់ដល់កាលបរិច្ឆេទកំណត់បិទការចុះឈ្មោះបោះឆ្នោតផងតួលេខបានកើនឡើងដល់ 86.82% នៃចំនួនប្រជាពលរដ្ឋដែលមានអាយុ18ឆ្នាំឡើងហើយបើប្រៀបនឹងឆ្នាំចាស់យើងទទួលបានត្រឹមតែ85.06% ប៉ុណ្ណោះបាទចាសសូមអរគុណឯកឧត្តមឯកឧត្តមតើក្នុងរយៈពេល30ថ្ងៃនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021កន្លងមកនេះតើទទួលបានលទ្ធផលយ៉ាងដូចម្តេចដែរឯកឧត្តមចាសបាទរយៈពេល30ថ្ងៃនៃការចុះឈ្មោះបោះឆ្នោតជាលទ្ធផលតួលេខសរុបនឹងគឺប្រជាពលរដ្ឋបានជួយមកធ្វើការចុះឈ្មោះបោះឆ្នោតនឹងគឺមាន311,525នាក់ហើយប្រជាពលរដ្ឋដែលលោកបានអញ្ជើញមកកែតម្រូវនៅទិន្នន័យរបស់ខ្លួនដែលមានការខុសឆ្គងបន្តិចបន្តួចនៅក្នុងបញ្ជីបោះឆ្នោតនឹងមាន114,366នាក់ហើយក៏ជបក៏ក្រុងនឹងធ្វើការលុបឈ្មោះបងប្អូនប្រជាពលរដ្ឋចំនួន147,874នាក់ដោយសារករណីមរណភាពករណីបដូរទីលំនៅចេញទៅនៅឃុំសង្កាត់ផ្សេងហើយជំរាបជូនផងដែរថាចំនួនអ្នកដែលផ្ទេរចូលទៅរស់នៅឃុំសង្កាត់ថ្មីនោះគឺបានធ្វើការផ្ទេរចំនួន92,809នាក់សរុបទៅតួលេខសម្រាប់ការចុះឈ្មោះបោះឆ្នោតឆ្នាំ2021បូកជាមួយនឹងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2020នេះគឺបានកើនដល់98,431នាក់ហើយបើគិតជាភាគរយគឺ 86.82% នៃចំនួនប្រជាពលរដ្ឋដែលមានអាយុ18ឆ្នាំឡើងបាទអញ្ចឹងតួលេខនេះមានការកើនលើសពីតួលេខឆ្នាំចាស់ហើយនេះការបច្ឆេទនៃការបិទការចុះឈ្មោះបោះឆ្នោតនិងបណ្ឌិតជីប្រចាំឆ្នាំមិនទាន់ត្រូវបានបញ្ចប់ផងបាទចាអរគុណឯកឧត្តមឯកឧត្តមមួយវិញទៀតដែរតេតឹងទៅនឹងការចូលរួមរបស់ភាគីពាក់ព័ន្ធនៅក្នុងដំណើរការនេះដូចជាអ្នកសង្កេតការណ៍ជាតិអន្តរជាតិគណៈបកនយោបាយក៏ដូចជាអ្នកសារព័ត៌មានតើមានចំនួនផុសផុលដែរឬទេឯកឧត្តមចាបាទគណៈបកនយោបាយអ្នកសង្កេតការណ៍របស់អង្គការមិនមែនរដ្ឋាភិបាលព្រមទាំងប្រព័ន្ធផ្សព្វផ្សាយលោកមានភាពសកម្មក្នុងការចូលរួមតាមដាននៅរាល់សកម្មភាពដែលពាក់ព័ន្ធនឹងការបណ្ឌិតជីនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2021នេះបាទក្នុងនោះគណៈបកនយោបាយចំនួន8លោកបានដាក់នៅភ្នាក់ងាររបស់ខ្លួនចំនួន5,275អ្នកបាទហើយសម្រាប់អង្គការមិនមែនរដ្ឋាភិបាលលោកក៏បានដាក់នៅអ្នកសង្កេតការណ៍របស់ខ្លួនមកពី14អង្គការសមាគម
មានចំនួន 3,959 អ្នកហើយសារព័ត៌មានប្រព័ន្ធផ្សព្វផ្សាយដែលលោកធ្វើការចូលរួមផងដែរនៅក្នុងការយកព័ត៌មាននេះគឺមាន166អ្នកដែលអញ្ជើញមកពី29ស្ថាប័នព័ត៌មានបាទចាសសូមអរគុណអាដាមអាដាមតើនៅក្នុងរយៈពេលកន្លងមកនេះដែរចំពោះការពិនិត្យបញ្ជីឈ្មោះក៏ដូចជាការចុះឈ្មោះបោះឆ្នោតនេះតើមានជួបនៅឧបសគ្គអ្វីដែរទេអាដាមចាសជាការពិតនៅក្នុងដំណើរការពិនិត្យបញ្ជីនិងចុះឈ្មោះបោះឆ្នោតប្រចាំឆ្នាំ2021យើងក៏មានការកត់សម្គាល់ចំពោះឧបសគ្គមួយចំនួនប៉ុន្តែมันបានរំខានដល់ការចុះឈ្មោះបោះឆ្នោតនោះទេឧបសគ្គទី1ដែលយើងបានជួបប្រទះនឹងគឺបញ្ហាការរីករាលដាលនៃជំងឺ COVID-19 ដែលធ្វើឲ្យប្រជាពលរដ្ឋលោកមានការអសកម្មតិចតួចក្នុងការអញ្ជើញមកចូលរួមពិនិត្យបញ្ជីនិងចុះឈ្មោះបោះឆ្នោតហើយមួយទៀតដោយសាររដូវនេះគឺជារដូវភ្លៀងអញ្ចឹងភ្លៀងក៏បានរំខានដល់ដំណើរការចូលរួមរបស់ប្រជាពលរដ្ឋផងដែរហើយនៅតំបន់ខ្លះក៏មានករណីជាទឹកជំនន់ហើយទឹកជំនន់នេះយើងក៏បានធ្វើការបដូរទីតាំងការិយាល័យចុះឈ្មោះបោះឆ្នោតទៅរកទីទួលសុវត្ថិភាពដែលយើងបានគ្រោងទុកជាមុនហើយឧបសគ្គមួយទៀតគឺបញ្ហាឧបករណ៍ប្រើប្រាស់ដែលគ.ជ.ប.បានប្រើប្រាស់តាំងពីឆ្នាំ2016នោះបច្ចុប្បន្នវាមានការខូចខាតជាអន្លើខ្លះប៉ុន្តែយ៉ាងណាក៏ដោយយើងបានព្យាយាមប្រើប្រាស់នៅឧបករណ៍ទាំងនេះដើម្បីធានាថាដំណើរប្រព្រឹត្តទៅនៃការពិនិត្យបញ្ជីនិងចុះឈ្មោះបោះឆ្នោតប្រព្រឹត្តទៅបានដោយមានប្រសិទ្ធភាពណាហើយមួយទៀតអ្វីដែលយើងជួបការលំបាកដែរដោយសារយើងបានប្រើប្រាស់នៅអ៊ីនធឺណិតរបស់ក្រុមហ៊ុនឯកជនអញ្ចឹងអ៊ីនធឺណិតនេះมันប្រកាសជាបានសាយភាយទៅគ្រប់កន្លែងទេតំបន់ជនបទដាច់ស្រយាលខ្លះមានភាពរអាក់រអួលធ្វើឲ្យការដែលទំនាក់ទំនងឬក៏ផ្ញើឈ្មោះពីការិយាល័យចុះឈ្មោះបោះឆ្នោតមកគណៈកម្មការជាតិរៀបចំការបោះឆ្នោតនៅភ្នំពេញនេះមានជួបការលំបាកផងដែរបាទចាអាដាមចំពោះបញ្ហាដែលអាដាមបានមានប្រសាសន៍ខាងលើនេះតើកោជបមានដំណោះស្រាយយ៉ាងដូចម្ដេចដែរចាបាទជាដំណោះស្រាយកោជបបានចាត់វិធានការទៅតាមស្ថានភាពជាក់ស្ដែងនៃបញ្ហាឧទាហរណ៍ថា COVID-19 យើងមានការណែនាំពីក្រសួងសុខាភិបាលពីរាជរដ្ឋាភិបាលយើងបានអនុវត្តនៅ3កុំ3ការពារហើយនៅតាមការិយាល័យយើងបានត្រៀមលក្ខណៈក្នុងការប្រើប្រាស់ម៉ាស់រួចហើយយើងមានអកលហើយចាត់ឲ្យមានការឈរជាកម្លៀតណាមិនអនុញ្ញាតឲ្យនៅផ្ដុំគ្នាសម្រាប់អ្នកដែលអញ្ជើញមកចូលរួមធ្វើការចុះឈ្មោះបោះឆ្នោតមួយទេហើយបញ្ហាភ្លៀងក៏យើងមានការថែរក្សាទុកដាក់បានន័យថាបងប្អូនខ្លះក៏បានប្រើប្រាស់នៅអាវភ្លៀងក្នុងការអញ្ជើញមកធ្វើការចុះឈ្មោះបោះឆ្នោតហើយសម្រាប់មន្ត្រីចុះឈ្មោះបោះឆ្នោតយើងមានឧបករណ៍ទុកដាក់សំប្រាក់បានសំរុំនឹងការពារយ៉ាងមុតមមហើយដោយឡែកបញ្ហាទឹកចំនួននេះគឺជាគ្រោះធម្មជាតិដែលយើងត្រូវធ្វើការដកថយបានន័យថាបដូរទីតាំងការិយាល័យដែលយើងបានគ្រោងទុកនៅសាលាគុំសង្កាត់ទៅទីទួលក្បែរនឹងដែលជាការគិតទុកជាមុនថានេះជារដូវវស្សាអញ្ចឹងអ្វីៗគឺយើងបានគិតទុកជាមុនហើយប៉ុន្តែចង់ជម្រាបបន្ថែមថាมันមានអ្វីជាឧបសគ្គធំដុំទេនៅពេលដែលទឹកស្រកគឺកោះច្បោះបានចល័តរួចហើយមករកសាលាឃុំសង្កាត់វិញដើម្បីធ្វើការពិនិត្យបញ្ជីនិងចុះឈ្មោះបោះឆ្នោតហើយសម្រាប់ឧបករណ៍ប្រើប្រាស់ដែលមានភាពចាស់និងខ្លះខូចខាតនោះក៏កោះច្បោះមានការគិតទុកជាមុនហើយបានត្រៀមលក្ខណៈអ្នកបច្ចេកទេសនៅតាមខេត្តដើម្បីចុះជួយហើយនឹងមានឧបករណ៍សម្រាប់ផ្លាស់ប្ដូរមួយចំនួនថែមទៀតអញ្ចឹងនេះក៏មិនមែនជាឧបសគ្គរាំងស្ទះដល់ការចុះឈ្មោះបោះឆ្នោតផងដែរបាទហើយចំណែកបញ្ហាដែលកើតឡើងពីអ៊ីនធឺណិតនោះគឺវាមិនកើតជារៀងរហូតនោះទេបានន័យថាពេលខ្លះសេវាហ្នឹងក៏ដំណើរការបានល្អអញ្ចឹងឧបករណ៍ប្រើប្រាស់របស់យើងបានឆក់ឱកាសក្នុងការដែលសេវាអ៊ីនធឺណិតល្អហើយយើងប្រើប្រាស់ភ្លាមដើម្បីតាក់ទងឬក៏បញ្ជូនឈ្មោះមកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅភ្នំពេញបាទចាសសូមអរគុណអាដាមអាដាមដោយសារតែពេលវេលារបស់យើងខ្ញុំក៏ជិតមកដល់ទីបញ្ចប់ហើយដែរជាចុងក្រោយអាដាមមានអ្វីផ្ដាំផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋដែរទេជុំវិញការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតនេះចា
បាទនៅទីបញ្ចប់នេះខ្ញុំសូមអនុញ្ញាតគោរពទឹកចិត្តចូលរួមរបស់បងប្អូនជនរួមជាតិនិងភាគីពាក់ព័ន្ធទាំងអស់ហើយក៏ស្នើសុំធ្វើយ៉ាងណាជួយផ្សព្វផ្សាយបន្តបន្ថែមដើម្បីឲ្យព័ត៌មាននៃការប្រិទ្ធអញ្ជើញនិងជួយឈ្មោះបោះឆ្នោតនេះបានជ្រួតជ្រាបទៅដល់ខ្នងផ្ទះនីមួយនីមួយទៅដល់ក្រុមគ្រួសារនីមួយនីមួយហើយក៏សូមគោរពអញ្ជើញបងប្អូនទាំងអស់ធ្វើយ៉ាងណារៀបចំខ្លួនចុះឈ្មោះបោះឆ្នោតឲ្យមានឈ្មោះនៅក្នុងបញ្ជីឈ្មោះទៅរកការបោះឆ្នោតនៅឆ្នាំ2022ជាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ហើយព័ត៌មានបន្ថែមបងប្អូនអាចនឹងតាមដាននៅwebsite របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហើយបងប្អូនក៏អាចដោនឡូតយក app នៅក្នុងទូរស័ព្ទដៃដែលជា smartphone នោះបងប្អូននឹងរកឃើញនៅបញ្ជីបោះឆ្នោតដែលបងប្អូនមិនបាច់ចំណាយពេលវេលាទៅផ្ទាល់ក្នុងការបណ្ឌិតបញ្ជីនោះទេប៉ុន្តែការចុះឈ្មោះបោះឆ្នោតត្រូវតែអញ្ជើញទៅជួបផ្ទាល់ជាមួយនឹងក្រុមចុះឈ្មោះបោះឆ្នោតនៅតាមឃុំសង្កាត់នីមួយនីមួយបាទហើយរាល់សកម្មភាពរាល់ការចូលរួមរបស់បងប្អូនសូមមេត្តាប្រកាន់ខ្ជាប់នៅការណែនាំរបស់រាជរដ្ឋាភិបាលរបស់ក្រសួងសុខាភិបាលអំពីបញ្ហា3កុំ3ការពារដើម្បីជៀសផុតពីជំងឺ COVID-19 បាទចាសសូមថ្លែងអំណរគុណចំពោះអាដាមដែលបានចំណាយពេលដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីកិច្ចសម្ភាសតាមប្រព័ន្ធអនឡាញទាក់ទងទៅនឹងការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតនៅក្នុងថ្ងៃនេះចាសសូមអរគុណអាដាមបាទសូមអរគុណបាទទរទេសនិកជនជាទីគោរពកម្មវិធីកិច្ចសម្ភាសតាមប្រព័ន្ធអនឡាញនៅក្នុងពេលនេះចប់តែប៉ុណ្ណេះនាងខ្ញុំរួមជាមួយនឹងសាក្រីផ្សាយសូមអរគុណសូមជម្រាបលា